ថ្ងៃនេះចុងភៅងួនហេងបានមករៀបចំកម្មវិធីនៅបូរី The Flora ដោយម្ចាស់កម្មវិធីបានផ្ដល់នូវទំនុកចិត្តឲ្យរៀបចំនៅកម្មវិធីឡើងគេហដ្ឋានថ្មីចំនួន15តុហើយនៅក្នុងនោះអ្វីដែលពិសេសហ្នឹងគឺខាងចុងភៅងួនហេងបាន free ជាមួយនឹងរោងជាមួយនឹងមុខរោងហើយជាពិសេសហ្នឹងគឺព្រមជូនទៅកាន់ម្ចាស់កម្មវិធីទៀតផងនេះជា promotion ពិសេសតែម្ដងក្រឡេកមកមើលការរៀបចំការយកចិត្តទុកដាក់មិនថាជាកម្មវិធីទូចធំមិនថាជាកម្មវិធីមង្គលការកម្មវិធីឡើងគេហដ្ឋានថ្មីឬក៏កម្មវិធីបុណ្យទាននានាឡើយគឺការយកចិត្តទុកដាក់បម្រើសេវាកម្មពីខាងចុងភៅងួនហេងមិនឲ្យទាស់ចន្លោះឡើយជាពិសេសនោះគឺតាក់ទងជាមួយនឹងរសជាតិទៅកាន់ម្ហូបអាហារដូចគ្នាដែរទាំងរសជាតិអនាម័យជាមួយនឹងភាពស្រស់ពួកយើងនៅតែនិយាយដដែលៗថាមិនដែលកាត់បន្ថយឬក៏ទម្លាក់ដៃឡើយធានាជូនទៅកាន់ភ្ញៀវកិត្តិយសដែលអញ្ជើញមកចូលរួមទាំងអស់បានទស្សនាយ៉ាងរីករាយធ្វើឲ្យម្ចាស់កម្មវិធីរីកមុខរីកមាត់តែម្ដងព្រោះចុងភៅគឺជាចំណុចសំខាន់ដែលម្ចាស់កម្មវិធីតែងតែផ្ដោតដូច្នេះយើងនឹងមិនធ្វើឲ្យម្ចាស់កម្មវិធីខកចិត្តឡើយអញ្ចឹងហើយសម្រាប់ម្ចាស់កម្មវិធីដែលមានគម្រោងរៀបចំកម្មវិធីនាពេលខាងមុខនេះហើយកំពុងតែជ្រើសរើសជាមួយនឹងជម្រើសចុងភៅដែលមានគុណភាពខ្ពស់អនាម័យល្អជាពិសេសនោះគឺសម្ភារៈស៊ីវិល័យសូមកុំភ្លេចណាជ្រើសរើសយកចុងភៅងួនហេង។